ស bon so, ូមជម្រាបសួរបងប្អូនសូមព្រះប្រទីនពុះសូមចំណាយពេលជាមួយនឹងព្រះមន្ទូលព្រះໄថ្លជាមួយគ្នាដែលមានចំណងជើងថាដើមឈើជីវិតយើងឃើញនៅក្នុងសួនច្បារអេដែនព្រះបានបង្កើតឲ្យមានគ្រប់ទាំងដើមឈើដែលហូបផ្លែគ្រប់ប្រភេទហើយនៅទីនោះយើងឃើញថាព្រះបានបង្កើតឲ្យមានដើមជីវិតហើយនឹងដើមដឹងខុសត្រូវនៅប្រង់កណ្ដាលសួនច្បារអេដែនផងដែរព្រះ បានដាក់ដើមជីវិតនៅក្នុងសួនច្បារឯដានហើយការដែលបរិភពផលពីដើមឈើនៃជីវិតនេះມັນព្រមតែផ្ដល់ឲ្យមានជីវិតរស់នៅជាដរាទេតែឋានទាំងបណ្ដាលឲ្យមានជីវិតមានគ្រប់ទាំងលក្ខណៈល្អស្អប់បែបយ៉ាងមានទាំងຈັດស្កប់ស្កល់ហើយមានសេចក្តីសុខសានផងដែរតែ នៅពេលอาดាមនិងអេវ៉ាបានជិលរឹសមករីភពផ្លែដឹងខុសត្រូវគឺอาดាមនិងអេវ៉ាបានបាត់បង់ឱកាសដើម្បីនឹងចូលទៅកាន់ដើមឈើជីវិតយើងឃើញនៅក្នុងព្រះគម្ពីរលោករបတ်ជំពូក3ខ22ដល់24បានចែងថារួចព្រះយេហូវ៉ាដ៏ជាព្រះទ្រង់មានព្រះបន្ទូលថាមើលមនុស្សបានត្រឡប់ដូចជាយើងមួយដែរ ទាំងដឹងខុសត្រូវផងហើយលើកខ្លាចក្រែងវាលૂកដៃទៅបេះផ្លែជីវិតស៊ីទៀតហើយនោះជាទៀងរៀបដរាទៅដូច្នោះព្រះយេហូវ៉ាទ្រង់ក៏បង្ដឹងគាត់ពីសួនច្បារអេដានជិញឲ្យទៅជួរសដៃដែលទ្រង់បានយ وب មកបង្កាត់គាត់នោះវិញទ្រង់បង្ដឹងមនុស្សជិញឲ្យដាក់ជេរូប៊ីមនៅខាងកើតសួនច្បារអេដាននឹងដាវដែលជាអណ្ដាតភ្លើងរេបែទៅគ្រប់ទិស ដើម្បីនឹងរក្សាផ្លូវទៅឯដើមជីវិតอาดាមនឹងអេវ៉ាបានបណ្ដឹងជិញពីសួនច្បារដែលមានគ្របស្បទាំងអស់ដែលគាត់ព្លាប់រស់នៅគឺការនេះគឺជាការដាលអក្រក់ណាស់ដែលបានកើតឡើងចំពោះពួកគាត់ប៉ុន្តែពេលជាមួយគ្នាយើងឃើញថាការបណ្ដឹងជិញនេះគឺព្រះបានផ្ដល់ព្រគុណទៅដល់លោកอาดាមនឹងអេវ៉ាផងដែរបើមិនជា អាពួកគាត់បន្តរស់នៅក្នុងសួនច្បារអេដិនហើយបរិភពផ្លែចេញពីដើមជីវិតគណៈពេលដែលបົດคลายទៅជាមនុស្សមានបាបអាតំនាក់តំនឹងខាងឯប្រលឹងវិញ្ញាណរបស់ពួកគាត់ត្រូវបានកាត់ផ្តាច់ឬក៏យើងនិយាយថាឆ្លັບខាងឯប្រលឹងវិញ្ញាណនោះអញ្ចឹងសួនច្បារអេដិននឹងคลายទៅជាស្ថាននុរុនៅលើផែនដីនេះហើយពីព្រោះ នៅក្រោយមកនៅក្នុងសួនច្បារអេដាននឹងមានគ្រប់ទាំងកូនចៅរបស់អាដាមដែលឆ្លាប់ខាងឯវិញ្ញាណហើយបន្តរស់នៅក្នុងសួនច្បារឥតស្លាប់ដោយសារតែដើមឈើនៃជីវិតតែព្រះបានបង្ដឹងចេញបង្ដឹងអាដាមនិងអេវាចេញដោយព្រោះព្រះទ្រង់មានពេញដោយព្រឹកគុណដល់អាដាមនិងអេវាព្រមទាំងកូនចៅចំនួនក្រោយរបស់ អាពួកគាត់គឺដាល់យើងរាល់គ្នាបើសិនជាអាอาดាមនិងអេវ៉ាបន្តរសនៅក្នុងសួនច្បារអេដានហើយកូនចាស់របស់ផងគាត់បន្តរសនៅក្នុងសួនច្បារអេដានអស្ឡាប់គឺចង់បំផត់គឺព្រះអានឹងជំរំជំរះហើយគឺផ្មានឱកាសដើម្បីនឹងរួចពីការជំរំជំរះរបស់ផងព្រះទេគឺក្រុមមនុស្សទាំងអស់នឹងត្រូវបោះទៅក្នុងឋានរុចៈជាមិនថាតែព្រះបានបណ្ដាញចែងគឺ អព្រះបន្ទាប់មកអព្រះអង្គបានរៀបចំផែនការដើម្បីនឹងដឹកនាំឲ្យអាដាមនិងអេវ៉ាឲ្យគូនចៅរបស់អាដាមនិងអេវ៉ាអាចត្រឡប់ចូលទៅក្នុងសួនអេដានសារជាថ្មីឡើងវិញឲ្យពួកគេមានឱកាសដើម្បីនឹងចូលទៅក្នុងកន្លែងត្រង់ឡើងវិញប៉ុន្តែសុនូសូថាតា ជឿនឹងឆ្លងកាត់ជេរូប៊ីមដែលចាមយាមនឹងមុខដាវភ្លើងដែលរេរាការពារផ្លូវទៅកាន់ដើមជីវិតនៅក្នុងសួនច្បារអេដានវិញបានដោយរបៀបណាចម្លើយគឺព្រះយេស៊ូវគេជាផ្លូវគេជាច្រកចូលរបស់យើងរបស់គ្នេះព្រះ ព្រះគ្រីស្ទតែមួយព្រះអង្គគត់ដែលទ្រង់បានទទួលរងមកដាលលើស្មារបស់ព្រះគឺព្រះអង្គបានទទួលរងការជំនុំជម្រះអំពើបាបចម្ពោះចំនោះយើងរាល់គ្នានៅលើព្រះអង្គទ្រង់ព្រះគ្រីស្ទតែមួយអង្គគត់ដែលទ្រង់អាចដឹកងមរៀបទ្រង់គឺអស់អ្នកដែលទទួលឈ្មោះព្រះអង្គ ចូលទៅក្នុងទឹកដីសន្តិយាចូលទៅក្នុងសួនច្បារអេដានឡើងវិញគឺនគររបស់ផងព្រះនគរស្ថានសួគ៌ហើយយើងនៅក្នុងនគរព្រះហើយបរិភព chainId ពីដ้ามជីវិតហើយនឹងរស់នៅជាមួយក្នុងជាรียนដរាបអកលជនិតនៅឯនគរស្ថានសួគ៌លោកសាវកយូហានបានធ្វើការបាក់សម្ដាយមកពីព្រះឲ្យបានឃើញ ទ្រុះទ្រុះអំពីសូនច្បាដែលនៅអកោដែលព្រះបានរៀបចំសម្រាប់យើងនៅក្នុងព្រះគម្ពីរវិវរណៈចម្ពុខ22ខ២ថាហើយនៅគណ្ដាលផ្លូវក្រុងនោះហើយនៅមាត់ទន្លេទាំងសងខាងនោះមានដើមជីវិតដែលបង្កើតផ្កា12ដងគឺមួយខែម្ដងមួយខែម្ដងហើយស្លឹកឈើក៏ស្លឹកឈើនោះក៏សម្រាប់នឹងមើលអស់ទាំងសះអុជា នៅថ្ងៃ1យើងនឹងបានຮູ້នៅក្នុងការពិតដែលព្រះទ្រង់បានមានបន្ទូលខាងលើនេះគឺនៅថ្ងៃ1យើងនឹងបានផឹកពីទឹកទន្លេនៃជីវិតហើយបរិភពចេញពីដើមនៃជីវិតជាក់ជាមិនខានគឺនៅពេលដែលព្រះគ្រីស្ទទ្រង់លេចមកហើយពេលនោះយើងរាល់គ្នានឹងមិនត្រូវបំបေါបងចេញពីសួនច្បារ យើងរស់គ្នានឹងមិនត្រូវបំបងចេញពីស្ថានសួគ៌ដែលព្រះរៀបចំសម្រាប់យើងសោះឡាព្រះគ្រីស្ទគឺជាផ្លូវទៅកាន់ដើមជីវិតបើយើងមានព្រះគ្រីស្ទនៅក្នុងជីវិតរបស់ផងយើងនោះយើងនឹងប្រកាសថាយើងមានជីវិតអកលជានិចឲ្យដោយសាទរសូមឲ្យយើងរសនៅដោយអរព្រឹកគុណដល់ព្រះដែលទ្រង់ បានផ្ដល់ប្រគុណដល់យើងរាល់គ្នាតបិតយើងរាល់គ្នាសំតែបំបาะបងយើងសំតែបោះទៅក្នុងបឹងភ្លឺដោយព្រោះអំពើបាបរបស់យើងរាល់គ្នាតែព្រះបានផ្ដល់ព្រះគុណដល់យើងដោយអនុញ្ញាតឲ្យយើងរាល់គ្នាចូលទៅក្នុងកោទ្រងដោយសារព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទបានទទួលរងគ្រប់ទាំងទុកវេទនាទទួលរងឲ្យព្រះអង្គបានបង់ថ្លៃឈ្នួល ໃນອਂເພີບາບສໍາລັບເຈียงລောກນີ້ສົມພະຊ່ວຍເອົາເຈียงບານຫາមនុស្សជាຊ້າງឲ្យບານបໍລະພູផ្លែໄປດໍາໃນຊີວິດຈི་មួយເຈียงລောກນີ້ໃນຈົງបំផັດຕາມລະយៈການประกาศດໍາເນີນລໍໃນព្រះອາម្ចាស់ព្រះ يس ູຄຣິດព្រះ يس ູຄືຈະផ្លូវទៅກັນດໍາຊີວິດទៅກັນຊີວິດດໍໃນອະກໍຈនិចໃນອາຍນະກໍຖານຊູ សូមព្រះដល់ជួយព្រះបវដាបានប្រទីនពរដល់បងប្អូនរបស់គ្នាហើយសូមព្រះវិញ្ញាណបុរសត់បានបំពេញជើងហើយជួយយើងបានមើលឃើញដើងជីវិតរបស់ព្រះបានរៀបចំសម្រាប់យើងរបស់គ្នានៅក្នុងត្រូនកាន់តច្បាស់ឡើងជារៀងរាល់ថ្ងៃហើយឲ្យយើងបានហៅមនុស្សជាច្រើនបានរួមចាំព្រះរិទ្ធរួមចាំថ្ងៃដែលយើងចូលទៅក្នុងនគរត្រង់ជាមួយ ជើងរកគ្នាសូមឲ្យជីវិតយើងបានបង្កើតផលផ្លាជាបររបូសំណុំនិងប្រគុណទៅព្រះបានផ្ដោលឲ្យយើងរកគ្នាសូមអរគុណឲ្យសូមព្រះប្រទានពរ